ឱសថសម្រាប់បំបត្តិការឈឺចាំនិងហើមក្រិចថ្លោះគីណាល់អ៊ីបុយសូមគោរពសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកស្រីទូតទេសជនដែលកំពុងតាមដានទស្សនាបណ្ដាញទូតកម្ពុជា CGN ជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីផលិតផលកម្ពុជា Made in Cambodia របស់ស្ថានីយ៍ទូត CGN នៅក្នុងសប្តាហ៍នេះខ្ញុំបាទរូឌីណាសូមនាំមកជូននៅមេតិការព័ត៌មានសំខាន់សំខាន់ដែលទាក់ទងទៅនឹងផលិតផលកម្ពុជាមានដូចតទៅក្រុមហ៊ុនតាន់ហ្វូតចង់ផ្លាស់ជាអ្នកនាំមុខគេលើទីផ្សារប្រហិតសាច់គោក្នុងប្រទេសកម្ពុជាក្រុមហ៊ុន Conferel ផលិតចេញនៅតែអាមេរិកដំបូងគេក្នុងប្រទេសកម្ពុជានិងក្នុងពិភពលោក Conferel ប្រមានចាត់វិធានការតាមផ្លូវច្បាប់ចំពោះក្រុមហ៊ុនឬបុគ្គលណាដែលខ្លាចបន្លំម៉ាកតែអាមេរិកកំពុតបាទនៅវគ្គចាប់ផ្ដើមនៃកម្មវិធីផលិតផលកម្ពុជាក្នុងសប្ដាហ៍នេះខ្ញុំបាទមានបទយកការពិសេសថ្មីមួយទៀតស្ដីអំពីចង្វាក់ផលិតកម្មផលិតប្រហិតសាច់គោរបស់ក្រុមហ៊ុន Tan Food ដែលបំពាក់ដោយម៉ាស៊ីនស្វ័យប្រវត្តិដើម្បីคลายខ្លួនជាអ្នកផលិតប្រហិតនាំមុខគេនៅក្នុងប្រទេសកម្ពុជាសូមអញ្ជើញតាមដានទស្សនានៅបទយកការទាំងស្រុងដូចតទៅជាមួយនឹងម៉ាស៊ីនពាក់កណ្ដាលស្វ័យប្រវត្តិផលិតប្រហិតសាច់គោតាមលក្ខណៈទំនើបនិងប្រកបដោយអនាម័យនៃបច្ចេកវិទ្យាប្រទេសជប៉ុនក្រុមហ៊ុន Tan Food ផលិតប្រហិតសាច់គោមានទីតាំងស្ថិតនៅផ្ទះល្វែងមួយកន្លែងក្នុងសង្កាត់ទំនប់ទឹកខណ្ឌមានជ័យកំពុងបង្កើនចង្វាក់ផលិតកម្មរបស់ខ្លួនដើម្បីចាប់យកទីផ្សារចែកចាយប្រហិតកម្រិតស្តង់ដារលើកដំបូងនៅក្នុងទីផ្សារប្រទេសកម្ពុជាបច្ចុប្បន្នជាមួយនឹងម៉ាស៊ីនពាក់កណ្ដាលស្វ័យប្រវត្តិទាំងនេះក្រុមហ៊ុន Tan Food បានផលិតចេញនៅប្រហិតសាច់គោសុទ្ធនៅក្នុងបរិមាណច្រើនក្នុងមួយថ្ងៃមួយថ្ងៃដែលអាចឆ្លើយតបបានទៅនឹងតម្រូវការរបស់អតិថិជនតាមផ្សារទំនើបតាមហាងគុយទាវជាច្រើនក្នុងរាជធានីភ្នំពេញជាពិសេសនៅរាល់ពិព័រណ៍នានានៅក្នុងទូទាំងប្រទេសកម្ពុជាអ្នកស្រីតាន់ត្រីយ៉ានាយិកាក្រុមហ៊ុន Tan Food បានអះអាងថាប្រហិតសាច់គោរបស់អ្នកស្រីត្រូវបានផលិតចេញពីសាច់គោសុទ្ធដែលមានគុណភាពល្អហើយរាល់សាច់ទាំងនោះត្រូវបានជៀសខ្លាញ់និងសរសៃចេញយ៉ាងស្អាតមុននឹងកិនលាយជាមួយនឹងគ្រឿងផ្សំផ្សេងៗប្រកបដោយឲ្យជារូបក្រុមមួយថ្ងៃលាងខ្ញុំកំងសាច់គោ200គីឡូ200គីឡូគឺយើងចម្រាញ់មកគឺយើងត្រូវដកខ្លាញ់ហើយនឹងអាសាច់ដែលអត់គុណភាពចោលអស់20គីឡូអញ្ចឹងប្រហិតរបស់យើងនេះគឺប្រហិតរបស់ក្រុមហ៊ុនខ្ញុំនេះមានតម្លៃថ្លៃជាងគេ1500រៀលក្នុង1គីឡូអីយ៉ាប្រហិតរបស់ខ្ញុំនេះគឺអត់មានក្លិនឆ្អាបគោទេមុននឹងទទួលបានជាក្របប្រហិតសាច់គោប្រកបដោយគុណភាពនិងអនាម័យដែលឆ្លើយតបបានទៅនឹងតម្រូវការរបស់អតិថិជនគ្រប់ស្រទាប់វណ្ណៈដែលពិសាទៅมันមានផលប៉ះពាល់ដល់សុខភាពសាច់គោស្រស់ៗជាដុំដុំត្រូវបានយកចេញពីទូខ្លាសេបិទចិត្តហើយកិនជាសរសៃតូចមុននឹងកិនបន្តជាមួយនឹងម៉ាស៊ីនលាយគ្រឿងដើម្បីធ្វើឲ្យសាច់គោទាំងនោះកាន់តែម៉ត់ល្អពីបានទៅនឹងម្សៅស្អិតមួយប្រភេទយុវជនលីកំឡុងជាអ្នកបញ្ជាម៉ាស៊ីនក្រឡុកគ្រឿងនៅទីនេះជាមួយឆ្នាំមកហើយបានឲ្យដឹងថាគ្រប់រសជាតិនៃគ្រឿងផ្សំទាំងអស់ត្រូវបានវាល់និងថ្លឹងយ៉ាងត្រឹមត្រូវមុននឹងដាក់លាយចូលជាមួយនឹងទំនួនសាច់គោដែលបានកំណត់បរិមាណយ៉ាងត្រឹមត្រូវដើម្បីរក្សាបានទាំងគុណភាពនិងរសជាតិមិនប្រែប្រួលបាទម៉ាស៊ីននេះជាម៉ាស៊ីនក្រឡុកគ្រឿងដើម្បីយកសាច់កិនហើយយកមកក្រឡុកគ្រឿងឲ្យមានឲ្យវាម៉ត់ចូលគ្នាមានគ្រឿងផ្សំដូចជាអំបិលម្រេចម្សៅទឹកស្អាតប្រេងខ្យងបាទម៉ាស៊ីនក្រឡុកគ្រឿងនេះប្រើពេលរយៈពេល9នាទីដើម្បីឲ្យវាសាច់ម៉ត់ចូលគ្នាដល់យើងលាយគ្រឿងអីសពអស់ហើយយកមកខាងវាយក្របនេះបងម៉ាស៊ីនវាយក្របដើម្បីបញ្ចេញជាក្របប្រហិតចំណែករុនកុសលអ្នកគ្រប់គ្រងម៉ាស៊ីនទម្លាក់ក្របនិងស្ងោប្រហិតមកពីខេត្តព្រៃវែងបានរៀបរាប់ថាក្របប្រហិតដែលចេញពីម៉ាស៊ីនត្រូវបានត្រាំនៅក្នុងទឹកក្តៅកម្រិតមធ្យមប្រហែលជារយៈពេល15នាទីមុននឹងស្រង់ដាក់ចូលទៅចម្អិននៅក្នុងទឹកក្តៅ90ដឺក្រេជាបន្តទៀតដើម្បីឲ្យសាច់ប្រហិតឆ្អិនល្អនិងមានលក្ខណៈស្រួយខុសពីប្រហិតធម្មតាខ្ញុំធ្វើប្រហែលជាមួយឆ្នាំជាងបងអ្នកទម្លាក់ក្របហើយនឹងស្ងោបងអានេះអត់ទាន់កំណត់នាទីប៉ុន្តែអានេះបានកំណត់នាទីបងអានេះក៏យើងស្រង់មើលច្បាច់វារឹងហើយល្មមអាចស្រង់បានដាក់ស្រង់នេះហើយជា5 10បងបន្ទាប់មកយើងស្រង់ដាក់ក្នុងនេះនេះក៏ទឹកចំអិនបងនេះក៏ចំអិនដែរប៉ុន្តែល្មមអាចអិនល្មមបាទទី1ក្រុមហ៊ុន Tan Food ត្រូវបានបង្កើតឡើងតាំងពីឆ្នាំ2010ដោយចាប់ផ្ដើមចេញពីដំណើរការនៃការវិនិយោគបំពាក់ដោយម៉ាស៊ីនទំនើបពាក់កណ្ដាលស្វ័យប្រវត្តិផលិតផលនៃសហគ្រាសមួយនេះជាតែបន្តការឡើងបន្តិចម្ដងជាបន្តបន្ទាប់អ្នកស្រីតាន់ត្រីយ៉ានាយិកាក្រុមហ៊ុនបានឲ្យដឹងថាច
ជាមួយនឹងម៉ាស៊ីនស្វ័យប្រវត្តិទាំងនេះក្រុមហ៊ុនរបស់អ្នកស្រីមានសមត្ថភាពអាចផលិតប្រហិតបាន1តោននៅក្នុង1ថ្ងៃប៉ុន្តែបច្ចុប្បន្នប្រហិតត្រឹមតែជាង200គីឡូក្រាមតែប៉ុណ្ណោះដែលត្រូវបានផលិតជាប្រចាំថ្ងៃនិងចែកចាយភ្លាមៗដល់អតិថិជនក៏ពីដំបូងដែលនាងខ្ញុំផលិតមក1ថ្ងៃលក់បានត្រឹមតែ50គីឡូទេហើយមកដល់រាល់ថ្ងៃនេះថ្ងៃលក់បាន200គីឡូនឹងគឺធម្មតាចែកចាយតាមហាងគុយទាវធម្មតាហើយនឹងតាមផ្សារទំនើបតែនៅពេលដែលមានកម្មវិធីតាំងពីព្រោះគឺមួយថ្ងៃនាងខ្ញុំផលិតឡើងដល់500គីឡូទៅ700គីឡូកំណើននៃការលក់ផលិតផលត្រូវបានអ្នកស្រីតន្ត្រីយ៉ាពន្យល់ថាដោយសារតែគុណភាពប្រហិតរបស់សហគ្រាសតាន់ហ្វូដផលិតឡើងមានគុណភាពអនាម័យមានការទទួលស្គាល់ពីក្រសួងពាក់ព័ន្ធហើយនៅលើកញ្ចប់ផលិតផលសតតែបានបញ្ជាក់ពីរយៈពេលផុតកំណត់នៃការប្រើប្រាស់យ៉ាងច្បាស់លាស់ទៀតផងលោកប៊ុនគឹមសានម្ចាស់ភោជនីយដ្ឋានទូសវត60ដែលមានទីតាំងស្ថិតនៅក្នុងរមណីយដ្ឋានកោះពេជ្រដែលបានប្រើប្រាស់ប្រហិតតាន់ហ្វូដប្រចាំថ្ងៃច្រើនជាងគេជិត1ឆ្នាំមកហើយនោះបានឲ្យដឹងថាភោជនីយដ្ឋានរបស់លោកត្រូវការផលិតផលដែលមានគុណភាពដើម្បីផ្ដល់នូវអាហារប្រកបដោយសុវត្ថិភាពដល់អតិថិជនលោកបានបញ្ជាក់ថាលោកធ្លាប់សាកល្បងជាមួយផលិតផលប្រហិតក្រុមហ៊ុនជាច្រើនប៉ុន្តែពួកគេមិនបានឆ្លើយតបទៅនឹងអ្វីដែលលោកចង់បាននោះទេតែក្រុមហ៊ុនប្រហិតតាន់ហ្វូដបានផ្ដល់នូវលក្ខណៈស្តង់ដារដែលលោកចង់បានបើនិយាយថ្ងៃធម្មតាយើងប្រើពី10គីឡូឡើងពីជួយព្រោះថ្ងៃសៅរ៍អាទិត្យយើងអាចគុណនឹង2ដងតាំងពីយើងធ្វើតេស្តថ្ងៃទី1មករហូតហើយការដែលយើងធ្វើតេស្តហ្នឹងគឺយើងទទួលយកគុណភាពគាត់តាំងពីថ្ងៃទី1ហ្នឹងអញ្ចឹងរហូតដល់ពេលនេះគឺយើងនៅតែធ្វើតេស្តគាត់រហូតពីព្រោះយើងមិនចង់ឲ្យរសជាតិរបស់គាត់ធ្លាក់ដែរហើយវាប៉ះពាល់នឹងអាជីពរបស់ខ្ញុំដែរអញ្ចឹងអ្វីដែលគាត់ធ្វើជាសប្តាហ៍ថ្ងៃហ្នឹងគឺគុណភាពគាត់ដូចការដែលខ្ញុំទទួលបានលើកទី1ជាមួយគ្នាអត់មានប្រែប្រួលទេបាទតាមអ្នកស្រីតន្ត្រីយ៉ាលក្ខណៈពិសេសរបស់ប្រហិតសាច់គោនៃក្រុមហ៊ុនតាន់ហ្វូដរបស់អ្នកស្រីគឺផលិតចេញពីសាច់គោសុទ្ធហើយគេអាចធ្វើការកត់សម្គាល់វាដោយងាយនៅត្រង់ថាប្រហិតតាន់ហ្វូដមិនរីកធំនៅពេលស្ងោរឬបំពងជាមួយនឹងខ្លាញ់នោះទេគឺវានៅតែរក្សាទ្រង់ទ្រាយដើមដដែលខុសពីប្រហិតដទៃដែលលាយម្សៅច្រើនធ្វើឲ្យគ្រាប់ប្រហិតរីកធំនៅពេលត្រូវកម្ដៅនិងស្វិតតូចវិញនៅពេលត្រជាក់ភាគច្រើនប្រហិតដែលដាក់ម្សៅច្រើនដែលដាក់ម្សៅគឺពេលដែលយើងបំពងទៅគឺរីកធំហើយនៅពេលដែលវាត្រជាក់ទៅគឺស្វិតអញ្ចឹងគុណភាពប្រហិតនេះគឺអត់មានអត់នេះចា៎ទំហំប៉ុណ្ណាគឺនៅប្រព័ន្ធហ្នឹងដែរប្រហិតនេះគឺយើងប្រើសាច់គោសុទ្ធជាមួយនឹងគ្រឿងផ្សំផ្សេងផ្សេងគឺសាច់សុទ្ធ 100% ចា៎ក្រៅពីការលក់តាមទីផ្សារទំនើបនិងហាងគុយទាវនៅភ្នំពេញនិងតាមបណ្ដាខេត្តមួយចំនួនផលិតផលប្រហិតសាច់គោនៃក្រុមហ៊ុនតាន់ហ្វូដទទួលបានចំណែកទីផ្សារដ៏សំខាន់មួយទៀតគឺនៅរាល់ពិធីតាំងពិព័រណ៍ធំៗនៅក្នុងទូទាំងប្រទេសកម្ពុជាអ្នកស្រីត្រីយ៉ាបានបញ្ជាក់យ៉ាងមានមោទនភាពថាគឺអ្នកស្រីមិនដែលខកខានសម្រាប់ការចូលរួមនៅក្នុងពិព័រណ៍ផលិតផលនានាម្ដងណាឡើយព្រោះវាគឺជាឱកាសដ៏សំខាន់ដែលអ្នកស្រីលក់ប្រហិតដាច់បំផុតចា៎នេះខ្ញុំមានការចាប់អារម្មណ៍ជាមួយនឹងពិព័រណ៍មហាសង្គ្រាមនៅខេត្តសៀមរាបចា៎ជោគជ័យមែនទែនចា៎មានការទទួលគាំទ្រច្រើនមែនទែនចា៎នាងខ្ញុំលក់ខុសពីពេលសពដងពួកអីសពដងពេលដែលមានកម្មវិធីអ្វីផ្សេងៗហ្នឹងយើងលក់បានក្នុងមួយថ្ងៃត្រឹមតែ200គីឡូឯងតែដល់ពេលថ្ងៃពិព័រណ៍មហាសង្គ្រាមហ្នឹងយើងលក់បាន600គីឡូទៅ700គីឡូចា៎ក្នុងមួយថ្ងៃការទទួលបានចំណាយទីផ្សារដ៏សំខាន់នៅក្នុងស្រុកនៅពេលនេះបានជំរុញឲ្យនាយិកាក្រុមហ៊ុនតាន់ហ្វូដបង្ហាញពីមហិច្ឆតាថានៅពេលអនាគតអ្នកស្រីមានផែនការពង្រីកសង្វាក់ផលិតកម្មឲ្យកាន់តែធំនិងឈានទៅបង្កើតជាហាងប្រហិតស្តង់ដារទៅតាមបណ្ដាខេត្តក្រុងទូទាំងប្រទេសក៏ដូចជាឈានបង្កើត brand name របស់ខ្លួននៅក្នុងការចែកចាយតាន់ហ្វូដផ្ដាច់មុខទៀតផងជាមួយនឹងភាពជឿជាក់នេះអ្នកស្រីបានរៀបចំខ្លួនរួចហើយនៅក្នុងការចូលរួមប្រកួតប្រជែងជាមួយនឹងផលិតផលនៃបណ្ដាប្រទេសអាស៊ាននៅក្នុងឆ្នាំ2015ខាងមុខនេះនៅពេលដែលប្រទេសអាស៊ានទាំងអស់ត្រូវធ្វើសមរកម្មចូលទៅក្នុងទីផ្សារសហគមន៍តែមួយដែលមានប្រជាជនសរុបជាង600លាននាក់បាទវិកម្មវិធីផលិតផលកម្ពុជានៅក្នុងវគ្គទី1នេះខ្ញុំបាទសូមការអនុញ្ញាតសម្រាប់បន្តិចសិនហើយលោកអ្នកនឹងជួបជាមួយនឹងខ្ញុំបាទជាបន្តទៀតនៅក្នុងវគ្គទី2វគ្គនិកិច្ចសម្ភាសទាំងស្រុងដូចតទៅ